រៀបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមកធ្វើបាយស្រូបចាគ្រឿងផ្សំនៃបាយស្រូបមានចាស្លឹកខ្ទឹមចាខ្ទឹមសចិញ្ច្រាំចានេះគឺសាច់ជ្រូកក៏បងប្អូនសាច់ជ្រូក3ជាន់យើងច្រាមហ្នឹងច្រាមទុកធ្វើខ្លាញ់បាយស្រូបបងប្អូនចាពងទាចានេះគឺជាសាច់ដែលយើងប្រឡាក់ហើយយកទៅចៀនជាមួយបាយបងប្អូនសាច់នេះនាងខ្ញុំលាងស្អាតហើយចាហើយវះចឹងមកណាវះប្រឡាក់វាបងប្អូនចាយើងវះចឹងមកចានេះបងប្អូនណាចាផ្នែកគ្រឿងទេសមានដូចជាម្សៅស៊ុបខ្នុរម្រេចប្រេងខ្យងប៊ីចេងស្ករសទឹកត្រីប្រេងឆាអញ្ចឹងមុនដំបូងយើងត្រូវចាប់ផ្ដើមប្រឡាក់សាច់ទេបងប្អូនយើងប្រឡាក់សាច់ទុកសិនចាអញ្ចឹងនេះខ្ញុំសំគ្រឿងដើម្បីប្រឡាក់សាច់ចាស្ករសនេះខ្ញុំសូមប្រើ2ស្លាបព្រាបាយបងប្អូនចាម្សៅស៊ុបខ្នុរ1ស្លាបព្រាបាយម្រេចកន្លះស្លាបព្រាបាយប្រេងខ្យងនេះខ្ញុំសូមប្រើ1ស្លាបព្រាបាយចេងទឹកត្រីបងប្អូនចាហើយនេះខ្ញុំសូមថែមប្រេងឆាបន្តិចប្រឡាក់ដើម្បីឲ្យទន់សាច់ចានេះគឺជាខ្ទឹមសចិញ្ច្រាំចាហើយយើងច្របល់បងប្អូនចាច្របល់ចឹងណាបើឲ្យចូលជាតិចាយើងច្របល់ចឹងបងប្អូនដូចថាយើងយកទៅទុកមួយឡែកសិនបងប្អូនណាអញ្ចឹងយើងទៅចាប់ផ្ដើមចៀនពងទានិងធ្វើទឹកខ្លាញ់ទាំងអស់គ្នាទឹកខ្លាញ់ស្រូបបាយបងប្អូនចាអញ្ចឹងតោះយើងទៅធ្វើទឹកខ្លាញ់ស្រូបបាយនិងចៀនពងទាទាំងអស់គ្នាបងប្អូនណាតោះអញ្ចឹងបងប្អូនយើងចៀនពងទាទាំងអស់គ្នាបងប្អូនណាចាឥឡូវនេះខ្ញុំសូមចៀនពងទាម្ល៉េះមុនឥឡូវពងទាបានឆ្អិនហើយណាបងប្អូនបាញ់ឆ្អិនពេកទេចាប៉ុណ្ណឹងមកបានហើយចាអញ្ចឹងយើងចាប់ផ្ដើមចៀននៅពងទាគួរនេះទាំងអស់គ្នាខ្ញុំសូមលាយគ្រឿងតិចបងប្អូនណាចាដាក់ស្ករបន្តិចប៊ីចេងបន្តិចនិងម្សៅស៊ុបខ្នុរបន្តិចចារួចហើយយើងពូពងទាឲ្យសប់អមមកពងទាយើងបានឆ្អិនហើយចា
ចឹងយើងទៅចាប់ផ្ដើមធ្វើទឹកខ្លាញ់ទាំងអស់គ្នាបងប្អូនទឹកខ្លាញ់ស្រូបបាយចាអញ្ចឹងយើងចាប់ផ្ដើមធ្វើទឹកខ្លាញ់ស្រូបបាយទាំងអស់គ្នាចាមុនដំបូងនេះខ្ញុំសូមដាក់ប្រេងឆាយើងដាក់ទាំងអស់ទៅចាបន្ទាប់មកយើងត្រូវឆាខ្ទឹមបំពងយើងណាយើងបំពងខ្ទឹមយើងហ្នឹងឲ្យឡើងហូមឆ្អិនឈ្ងុយចាយើងបំពងខ្ទឹមយើងហ្នឹងឲ្យឡើងក្រហមចាខ្ទឹមយើងមកក្រហមមកចាឥឡូវខ្ទឹមយើងឡើងក្រហមហើយនេះខ្ញុំសូមចាក់សាច់ចូលបងប្អូនយើងចាក់សាច់នេះទៅដើម្បីហាចាហើយទៅសយើងណាហើយយើងអត់ទៅចាហើយចាំបានតោះគ្រឿងបងប្អូនតើហើយយើងចាប់បានថងគ្រឿងអស់គ្នាបងប្អូនចានេះគឺជាម្សៅស៊ុបបងប្អូនចាខ្ញុំមកប្រើកន្លះជាបាយពីចេងខ្ញុំប្រើមួយចុងពីបាយចាកសនេះខ្ញុំប្រើកន្លះពីបាយប្រេងខ្យងចាប្រើកន្លះពីបាយនេះគឺជាទឹកត្រីនេះខ្ញុំប្រើចាកន្លះពីបាយចាបងប្អូនចំពោះទឹកខ្លាំងស្រូបបាយនេះគឺយើងត្រូវការរសជាតិផ្អែមប្រៃបងប្អូនចាផ្អែមល្មមមកបានហើយចាយើងកូរបញ្ចូលគ្នាចឹងទៅដើម្បីឲ្យចូលសព្វជាមួយគ្រឿងចាបន្ទាប់មកយើងទុកឲ្យវាឆ្អិនទៅចាបើសិនជាវារៀងគោកចឹងណាបងប្អូនយើងអាចថែមទឹកតិចបានបងប្អូនណាចានេះគឺជាទឹកស្អាតវិញធម្មតាហ្នឹងចាយើងថែមចឹងមកចាឥឡូវបងប្អូននេះទឹកខ្លាញ់ឆាយើងទឹកខ្លាញ់ស្រូបបាយយើងហ្នឹងបានហើយពុះហើយបងប្អូនណាអញ្ចឹងខ្ញុំសូមហាន់ស្លឹកខ្ទឹមយើងព្រុសលើតិចមកហាន់ស្លឹកខ្ទឹមចូលបងប្អូនណាចានេះស្លឹកខ្ទឹមបងប្អូនចាយើងត្រូវហាន់ស្លឹកខ្ទឹមឲ្យល្អៗមកចាអញ្ចឹងយើងដាក់ទឹកខ្ទឹមចូលបងប្អូនណាចានេះដាក់ចូលបងប្អូនចានេះបងប្អូនយើងដាក់ស្លឹកខ្ទឹមមកយើងត្រឡប់ពីត្រឡប់មកជាការស្រេចណាបងប្អូនណាចានេះហើយរួចរាល់ហើយទឹកខ្លាញ់ស្រូបបាយបងប្អូនណាចាហើយចាតោះបងប្អូនអញ្ចឹងយើងទៅចាប់ផ្ដើមជៀនសាច់ទាំងអស់គ្នាណាបងប្អូនចានេះគឺជាប្រេងឆាយើងចាក់ប្រេងឆាចូលបងប្អូនចាចំពោះសាច់នេះបងប្អូនបើបងប្អូនចូលចិត្តអាំងក៏អាចយកទៅអាំងបានដែរបងប្អូនណាចាខ្ញុំចាប់អាំងជៀនសាច់បងប្អូនយើងទៅប្រែសាច់អស់គ្នាឥឡូវ
sạch với mang cái ăn hái và làm hồn ổ hái ổ đó bông ổ cha sạch với làm hồn ổ hái trà lên xung sóng bông ổ trà trà bông ổ này thì bài nhé bông ổ trà trà ní như đẹp trong hàng sạch đặt từ lửa bài máu cho nên bông ổ định hàng sạch gì nữa trà định hàng sạch gì đã lửa bài máu tràនេះគឺជាទឹកខ្លាញ់បងប្អូនទឹកខ្លាញ់ស្រូបបាយយើងបងប្អូនណាចាបងប្អូននេះរួចរាល់ហើយបាយស្រូបបងប្អូនចានេះគឺជាទឹកត្រីកោះកុងហើយនេះគឺជាជ្រក់បងប្អូនចាជ្រក់នឹងទឹកត្រីកោះកុងនេះនាងខ្ញុំបានធ្វើវីដេអូមុនដំបូងណាបងប្អូនចង់ដឹងពីរបៀបធ្វើសូមបងប្អូនចូលទៅមើលវីដេអូខ្ញុំដែលធ្វើពីមុនមកបងប្អូនណាក្នុង channel នាងខ្ញុំសុភ័ត្រា Cooking ចា